ការងារសន្តិសុខប្រឈប់ប្រូក្លឹមចោលប្រូក្លឹមមកសុំខ្ញុំថតតែពេលហ្នឹងខ្ញុំអត់យកគាត់ថតទេ ឈប់ចោលទេហើយអត់មានការងារធ្វើអត់មានលុយចាយអត់មាននេះវ៉ាអើយនោះ ក្លឹមគេប្រឈប់ចោលទៀតហើយបងប្អូនឥឡូវគេប្រឈប់ចោលមករកខ្ញុំទៀតហើយនេះ មករមែនមករពឹងឲ្យវិញទៀតហើយបាននេះសាសាឈប់រត់ញ៉ៃញ៉ៃឯងនៅនឹងឲ្យជាប់ឯង ងាប់ហើយបងប្អូន គេសុំមក ថតវិញ សុំថតវិញ អឺ ហើយមិនបានចង់ថតវិញដោយសារអីគេមូលហេតុអីគេចិត្តចង់ថតឬមួយគេប្រឈប់ចោល គេឈប់ចោលមួយណាឥឡូវអត់មានការងារធ្វើអត់មានលុយចាយអត់មាននេះវ៉ាអើយនោះដើររកការងារឡើងចិត្តកន្លះខែឡើយអត់មានការងារធ្វើបានសុកចិត្តរត់មកហើយវិញណា អាហ្នឹងគាត់សុំខ្ញុំថតតាំងពីមួយខែមុនណាបងប្អូនវីដេអូហ្នឹងប៉ុន្តែខ្ញុំអត់បានផុសទេហើយខ្ញុំគាត់បានយកគាត់ថតដែរមកឥឡូវហ្នឹងគាត់លក់ទាំងពៅនៅតាម concert ចឹងណាបងប្អូនឥឡូវហ្នឹងបងប្អូន comment ឲ្យខ្ញុំយកប្រូក្លឹមច្រើនមែនតើដល់ពេលចឹងខ្ញុំពិបាកចិត្តបដ ாய் ដឹងធ្វើមិនទេបងប្អូនអើយដល់ពេលអញ្ចឹង ទេផ្សាផ្សាមកចង់ថតតែស្លាញ់ណែទេទេ ដល់ស្រេចចិត្តច្បាស់ហើយថាទៅថតវិញ អើ ហើយអង្គុយចាំបានម៉ោងហ៎ យូរហើយទេមុំចុយហើយហើយសាប់ដាច់លុយអស់ថ្មទៀត ចាជីពីនោះមកម៉ោងប៉ុន្មាន ចេញមកតាំងព្រឹកទៅមកដល់នៅនៅសល់តែ50000ជិះឡានមកហ្នឹងបាទថាអឺជប់ធ្វើឡើងកន្លះខែរកការងារនៅនោះអត់មានធ្វើបានសុខចិត្តរត់មករមៃយូរអញវិញណា បងប្អូនអានេះវីដេអូមួយខែមុនណាខ្លាចបងប្អូនឆ្ងល់ថាម៉ែជីងនៅថតដែរអញ្ចឹងអាជីងគឺគាត់បានឈប់ហើយ អញចង់មកផ្សាយមកឈប់ផុតញ៉ៃញ៉ៃឯងនៅថតជាប់រហូតហ្នឹង ឥឡូវសំណពរបងប្អូនមួយឥឡូវឯងនិយាយឲ្យកាន់បងប្អូនមួយជួយគ្រប់គ្រងជួយអីបើថា បាទ អឺបើថានេះបងប្អូនសម្លាញ់ជីវិតឲ្យបងបងចាំប្រេមើលឃើញហើយយកធ្វើការធ្វើងារអី បាទ ព្រោះអីធ្វើការនៅកាពេលធ្វើសន្តិសុខបានប្រាក់ខែហ្មង ភាគខែ200 ពេលថន ជា ជាមួយនឹងប្រូក្លឹមហ្នឹងថ្ងៃក្តៅមែនតើបងប្អូនតែសម្រាប់ខ្ញុំមិនដែលមានបញ្ហាអីទេដោយសារតែខ្ញុំផលជាមួយនឹង Sun UV និង DD Cream របស់ My Bella រៀនដំបូងខ្ញុំលាបជាមួយនឹង Sun UV ដែលវាមាន SPF ការពារកម្ដៅថ្ងៃ50បូកបូកការពារស្បែកមុខយើងពីកម្ដៅរស្មី UV បានយ៉ាងល្អបន្ទាប់មកដាក់ DD Cream មួយតង់ទៀតបងប្អូនពេលដែលដាក់ DD Cream មួយតង់ទៀតទៅវាជួយលុកស្បែកមុខយើងឲ្យឃើញ smooth គីឡូចែងចាំងដោយនារីក្រេបងប្អូនណាចង់បានមុខ smooth គីឡូចែងចាំងដោយនារីក្រេកុំភ្លេចប្រើពីរមុខនឹងចូលគ្នាសំខាន់អវៈក្នុងការរត់ទិញទេបងប្អូនបងប្អូនអាចរត់ទិញតាមសានៅចិត្តផ្ទះបងប្អូនបំផុតបានផល My Bella បើអត់ល្អគាត់អត់ចេញយកមកលក់ទេបងប្អូនដឹងគាត់ស្រាប់ហើយរួមទៅគឺគាត់សម្រិតសម្រាំងមែនតើសំខាន់ណាស់ជាប់ចិត្តជាមួយនឹងពីរមុខនឹងសាហាវអត់អត់បានទេ ជាងឥឡូវនៅសល់តែ210 220ហ្នឹង គេតលេឲ្យគេ គេតម្លាក់ហ្នឹងឥឡូវគេវិឈប់ចង់អស់ហើយឥឡូវអត់ការងារធ្វើអស់ទាំងអស់មកយូរគេចំនួនម្ដងមួយម្ដងមួយ លត់អីចង់ជិះឡានទៅសិនណាយើងឡើងឡានទៅសិនណាចាំនិយាយគ្នាទៀត បាទ មិនតោះ សុំយកអាវ